ម៉ាត់គឺជាមួយគ្នាហ្នឹងគឺគាត់ជាអ្នកឡើងមកឲ្យទឹកផងដែរបាទខ្ញុំជឿជាក់ថាទស្សនិកជនប្រហែលជាដឹងប្រវត្តិភីមលីម៉ាច់ច្រើនមែនទែនអញ្ចឹងបាច់ខ្ញុំជម្រាបបន្ថែមទេគឺមកចាប់អារម្មណ៍ទស្សនាការប្រកួតលើសាយវៀនតែម្ដងព្រោះថានេះគឺជាការប្រកួតចុងក្រោយរបស់បាទអ្នកឈ្នះនឹងទទួលបានប្រាក់លានក្នុងកម្មវិធីម៉ារ៉ាតុងកោជុលបញ្ញាសាជាថ្មីហ៊ុនលួងបង្គោលគៀវអ៊ីមឌីម៉ាបង្គោលក្រហមមួយជើងស្ដាំបាទសេរីក្លឹបពេលេគឺមុំមុំណាមៃសុតពេលេធ្លាប់ចាញ់បោសបនតែហ៊ុនលួងមកសងសឹកឲ្យពេលេបានសម្រេចដោយឈ្នះបន្ទុកចាយកម្លាំងច្រើនសម្រាប់កីឡាករថៃឬជាកីឡាករកម្ពុជាតែគីមឌីម៉ាមានតាមត្រង់ថាគាត់អាចសម្រាកបានមុន3នាទីអបិទឹកបាត់អញ្ចឹងក៏មានកម្លាំងរៀងដកបានវែងជាងកីឡាករថៃបន្តិចដែរតែនៅតែបានសម្រាប់ដូចគ្នាអញ្ចឹងបាទឃើញថាអ្នកទាំងពីរនៅរងចាំមើលគ្នាទៅវិញទៅមកធាក់ទៅវិញទៅមកឥឡូវនេះទីម៉ាធាក់បានមួយជើងស្ដាំជូតជើងឲ្យស្ងួតតិចងាយស្រួលបំផ្លាស់ទីអីម៉ាបាទមករយៈនេះគឺជោគជ័យមែនទែនឆ្នាំ2017គឺជាឆ្នាំជោគជ័យបំផុតរបស់ឌីម៉ាចូលមួយញុលញុលតែត្រៀមតែខុំមាត់ឆ្វេងឆក់បដៃរបស់ឌីម៉ាមិនដែលមានប្រវត្តិមកទេហ៊ុនលួងប្រយ័ត្នច្រើនមែនទែននៅក្នុងទឹកទី1នេះចូលយ៉ាឆោត្រឹងហើយចាំមើលទៅចាក់ខាងក្រោមឌីម៉ាមួយឌីម៉ាចាក់សងតែហ៊ុនលួងខកឆក់មួយដៃស្ដាំល្អមែនទែនបានមួយប្រើដៃមួយប្រើជើងធាក់ទប់ហើយក៏បានបញ្ចប់ទូរស័ព្ទ iPhone 7វិញសិតដកលៀនជឿនឹងរង្វាន់ជាច្រើនទៀតបាទឆ្នាំ2017ឌីម៉ាទទួលបានខ្សែក្រវ៉ាត់ពីព្រមទាំងមេដៃមាសមកពីប្រទេសម៉ាឡេស៊ីក្នុងព្រឹត្តិការណ៍ SEA Games លើកទី28នេះពិតជាឆ្នាំដ៏ល្អបំផុតហើយក្នុងឆ្នាំ2018នេះទៀតសោតឌីម៉ាក៏កំពុងត្រៀមបង្កើតប្រវត្តិសាស្ត្រជាបន្តទៀតដឹកទី2សង្ឃឹមថាការសម្រុករបស់កីឡាករទាំងពីរនឹងអាចប្រែប្រួលបានច្រើនជាងមុនសម្បជាតិអាគូនេះគឺ5ទឹកបាទតែក្នុងមួយទឹកមានតែ2នាទីទេបាត់ឆ្វេងហ៊ុនលួងបាត់អីចាក់បោះមកជើងទីមកចាក់ខាងក្រោមឆ្វេងស្ដាំរបស់ហ៊ុនលួងវិញរងមកមែនទែនសម្រាប់ហ៊ុនលួងយល់មួយជាយឹកតែខាងក្រោមទីម៉ាចាក់ខាងក្រោមមួយអត់ពេញផ្លូវតែម្ដងលន់តែផ្លប់ញុលបាទលោកវិញល្អមែនតើបោះនៅខាងលើសងឆ្វេងវិញវាយពួកតាត់តាមមួយបោះត្រូវទេញុលឆ្វេងទៅដែរសម្រាប់ទីម៉ាយឹមធាក់ឲ្យចូលតែចូលនៅចលោច្រើន
ពុនលោកក៏ដឹងថាកីឡាករខ្មែរភាគច្រើនល្អកាយណាស់បាទតែពុនលោកនេះល្អដៃចាក់ខាងក្រៅមួយតែអត់ធ្វើខ្លួនឯងនេះបាទអត់តែចេញតែម្ដងៗភាគច្រើនតាមមែនតើពុនលោកយកឆ្វេងមួយទៀតយកឆ្វេងមួយទៀតបាទជាយឹមឯឡងប្រេតាត់ញោឆ្វេងម្នាក់មួយញោឆ្វេងតាមឆ្វេងតាមឆ្វេងមួយទៀតពេញតែម្ដងពុនលួងបាទនេះមកចង់លេឡាចាក់ឆ្វេងខាងក្រៅមួយរឹងអឺតែម្ដងចូលមួយទៀតពីមកញោឆ្វេងទៅដែរញោវិញបាច់តាមអើបេកបាត់ហើយមិនបញ្ហាសម្រាប់កីឡាករនេះមកញោឆ្វេងទៅដែរបាច់ឆ្វេងគួរគួរសិនបាទពោះចូលប្រកដាក់បាទឈានចូលដល់ទឹកទី3ញោឆ្វេងលក្ខណៈវៃវៃបត់តាមឌីម៉ាជួយតាមឆ្វេងតាមចូលអូអាលើកបោកគួរតាមដល់ខាក់ឆ្វេងមួយទៀតឌីម៉ាឌីម៉ាចូលញោហក់បត់តាមមួយម្ដងកែងតាមមួយម្ដងហើយទឹកមួយនិងទឹកពីរកន្លងមែនតើញោញោកែងបាក់មួយទៀតរៀងចំមុខជើងតិចបាទបាទតាមព្រែកអញ្ចឹងក៏ដូចគ្នាដែរកំពុះពួយជាងណាចូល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 កន្លាតសអត់ខាក់មួយទៀតអីចាកែងតាមមួយទៀតបៃតាមសវិញលោកអត់ដាក់ចូលបុកជុំលោកគុំកែងបត់ជុំកែងអើយអូយហត់ចំណិតកន្លាតសរួចទីមកទួលពេញតែម្ដងបុកមែនតែនៅទឹកទី3នេះបាទកម្លាំងកម្លាំងតិចតិនដាក់តាមមកប្រើមិញ1នាទីគត់តាមម្ដងបាទ1នាទីគត់តាមនេះបានតាមមកប្រើធ្វើឲ្យទស្សនិកជនគ្រប់ត្រមែនតើហើយតាមមកត្រូវខ្លះតែនេះក៏ជាការសុបាយចិត្តមួយផងដែរចង្គំនេះមកមួយទៀតហើយៀបជាប់តាមដងគុណលួងព្រោះតាមមិនហ៊ានដូរចង្គំជាមួយអញ្ចឹងទៅសុំហក់តោមករួចសិនណាបាទគុណនេះជនទីនេះគឺគេហៅថាកំពុងតែអើកាយអត់ត្រៃហ៊ូហ៊ូនៅទៅពីធ្វើកម្មគុណនេះកុំបុកទៅបុកមករួចទីមកសុំរត់ផ្លាស់ទីនេះសិនញោឆ្វេងទៅដែរគុណលោកជាយឹមប្រងចោលឌីម៉ាហកបញ្ឆោតចូលវិញខ້ອຍដូចគ្នាគាត់ខាងក្រៅមួយហកគាត់តាមរបស់គុណលោកចូលចូលទៅកុំគុណលោកតាមឆ្វេងចុកគុំតាមក្រោយមួយទៀតឌីម៉ាគងរបស់ពុនលួងចង្គំពុនលួងទីម៉ាទីម៉ាជាយកទៅចង្គំរបស់ពុនលួងមួយទៀតលោកអញ្ញាក្រាញ៉ែកហើយក៏ចាប់ទឹកទី3ល្មមគេអាចតាមដូចជាទស្សនាផ្ទាល់នៅកន្លែងផ្សាយវិញ CNC តែម្ដងបាទនេះទីយើងមកទស្សនារូបភាពយឺតយឺតការប្រើចង្គំបុកហើយរុញទីម៉ាកន្លែងនេះឲ្យត្រុតនឹងហៅថាលក្ខណៈប្រង់ពូលតែទប់ចំហវិញបានបាទការបោះចង្គង២ចង្គង់នេះទឹកចុងក្រោយបាទទឹកចុងក្រោយនេះហើយវាវាមកមកចង្គង់ឃើញមួយទៅកន្លែងនេះគឺគ្រោះថ្នាក់មែនតើបាទសូមអរគុណដល់កូចចូលបង្កើតធម្មពលនិងភាពឆ្លាតវៃជាមួយវីតាមីន B6 B12 និងតូរីនទឹកទី4យ៉ាងនេះសោះពីទឹកទៀតបាទទឹកនេះនិងទឹកចុងក្រោយអើហើយជារកឃើញហើយបាទពីទឹកទៀតទេនិងរកឃើញម្ចាស់ប្រាក់លៀនសម្រាប់ការប្រកួតម៉ារ៉ាតុងញយញយគួរឆ្វេងមួយវាយកែងវាយឆ្វេងមួយទៀតទីមកថយផុតតែស្រូវទេ
គាត់ឆ្វេងម្នាក់មួយពេញតែម្ដងឌឺដាក់គ្នាទៀតនៅចឡមកទៅម្នាក់ទាំងពីរកំពុងតែគ្រឹះទៅវិញទៅមកមែនតើយើងបោះខាងក្រោតញុលញុលអូយវត្តម្ដាយឲ្យផុតញុលមួយទៀតប្រងនឹងបុកកែងដូចគ្នាកបុកមុខណូតអ្នកស្ដាំមួយទៀតឌីម៉ាគាត់ឆ្វេងចាក់ខាងក្រោមរបស់ឌីម៉ាឌីម៉ាត្រូវពួនរឿងទាត់មកជើងចូលវិញហើយញៀមតែខាងក្រោមបាត់ពួនលោកកែបាត់ស្កាត់មែនតើកែងបាត់ពីខាងលើសងស្ដាំឆ្វេងវិញថយថយបាត់ស្ដាំនេះមកចូលឆក់ឆ្វេងម្ដាយទៀតគូនេះពិតជាស្វត់ស្វាញមែនតើអត់មានអ្នកណាមានប្រៀបជាងណាទេបាត់កែងបាត់ពីខាងលើចុះក្រោមញៀមប្រើជង្គង់ឆ្វេងជង្គង់ស្ដាំឌីម៉ាក៏ជង្គង់លោកកញ្ញាកដាជារិទ្ធជាយមផត់អ្នកទាំងពីរបន្តការប្រកួតទៀតលោកកែងបាត់មួយទៀតគុនលួងអោនផត់អោនផត់ជាបែបែអត់ថែមទេរក្សាភាពថ្លៃថ្នូរដូចគ្នាណាត់ហើយហើយចូលចាប់ជើងបានចាប់ជើងបានកែងបាទកាកែងមុខត្រង់យកតែម្ដងពេលវេលាសត12នាទីចុងក្រោយបាទ12នាទីជាងឆ្វេងឆ្វេងតោះឆ្វេងមួយទៀតនេះមកនេះនាំតោះឆ្វេងវិញហក់តោះឆ្វេងកែងឆ្វេងអាយយចប់ទឹកទីគីមឌីម៉ាបាទឈ្មោះគាត់ពីមុនគីមឌីម៉ាតែឥឡូវគាត់ដូរដាក់ខុនឌីម៉ាតាមអត់ទៅកំណើតអត្តសញ្ញាណបានទឹកទី5ចូលភ្លៀងវត្តឆ្វេងម្ដាយភ្លៀងគុនឌីម៉ាយ៉ាឆ្វេងស្ដាំមួយតត់ស្ដាំមួយទៀតគុនលួងឌីម៉ាចូលញុលឆ្វេងឆ្វេងឆក់ស្ដាំឡើងមកជង្គង់គុនលោកជាញឹមប្រាជង្គង់បែកបែកជាញឹមទប់ទៀតទី2លោកអញ្ញាក្រាញែកបាទតែរៀនខែមានបន្តិចដែរមិនអីទេបន្តការប្រកួតទៀតចោលឆ្វេងស្ដាំតត់ស្ដាំវាយឆ្វេងមួយទៀតដោះគាត់តាមពលួងឌីម៉ាហក់វិញឌីម៉ាដាក់ចូលបុកដាក់ចូលបុកចូលមកឆ្វេងបណ្ដៃពេញតាមទ្រូងលើកលើកបាត់រៀងប្រព្រោះប្រាច់ចង្គង់មួយទៀតឌីម៉ាចង្គង់ស្រង់វិញពលួងកងឌីម៉ាពលួងបាត់ចង្គង់ឌីម៉ាក៏បាត់ចង្គង់ដូចគ្នាលោតយកដង្ហើមបាទលោតតចាប់ជើងបានចាប់ជើងបានរុញរុញរុញចង្គង់មួយល្អណាស់បាត់តាមឆ្វេងអត់ដូចនេះហើយបាទអត់ដូចនេះឆ្វេងមួយដូរនឹងការតបស្កាត់គុនលួងអត់អត់ចាប់ជើងបានចាប់ជើងបានជាយឹមបាត់រៀងខ្លួនកុំឆ្វេងទៅកុំឆ្វេងអូអូមុខនឹងលោកអញ្ញាកដាទៀត12នាទីចុងក្រោយឌីម៉ាដើរចូលវិញម្ដងគាត់ឆ្វេងកុំឌីម៉ាចាប់បានដៃចាប់ខ្សែវាជាប់លោកអញ្ញាណាក៏ញែកដូចគ្នា
ទីម៉ាគឺព្យាយាមដើរយកដើរយកដើរយកហើយក៏ចាប់ទឹកទី5ល្មមសរុបជនជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ5ទឹកចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកកញ្ឆានចៅក្រុមលោកស៊ិនប៊ុនធឿនបានឲ្យបន្ទូ97ទល់នឹង98បង្គោលខៀវចៅក្រុមលោកអិនខេមរិនបានឲ្យបន្ទូ98ទល់នឹង97បង្គោលក្រហមចៅក្រុមលោករៀមកុសលបានឲ្យបន្ទូ98ទល់នឹង97ចៅក្រុមលោកជ្រាសុភ័ក្របានឲ្យបន្ទូ98ទល់នឹង97ដូចគ្នានិងចៅក្រុមចុងក្រោយគឺលោកម៉ុនសុខុនបានឲ្យបន្ទូ97ទល់នឹង98ដែរដូច្នេះលទ្ធផលមិនឯកឆាន4-1បានទៅលើកីឡាករបង្កលខៀវហ្វុនលួងប៉េលេបូរីរ៉ាម